និយាយទៅថ្ងៃហ្នឹងរៀងឡូយដែរមានកាមេរ៉ាមានអីថតរូបបែប professional អីចឹងណាតិចច្រឡំ model ច្រឡំតារាអីទៅមិនមែនទេមួយឆ្នាំហ្នឹងមានឱកាសថតម្ដងគត់ហើយថតហ្នឹងទុកប្រើពេញមួយឆ្នាំហ្មង អឺ outfit សាប់សាប់មកថតម៉ូដថ្ងៃហ្នឹងនិយាយទៅថតម៉ូដបែប professional បែប professional ចឹងថ្ងៃហ្នឹងមិនត្រឹមតែជា model ទេនេះយើងថតហ្នឹងថតក្រោយគេហើយព្រោះអីនេះមុនយើងបានថតហ្នឹងត្រូវជួយមើលប្លង់ជួយមើលអីបងបងផ្សេងផ្សេងដែលគាត់ចូលមកថតដែរចឹងណាព្រោះថ្ងៃនេះយើងថតគ្នាច្រើនដោយសារយើងថតបែប professional ទុកប្រើប្រាស់ពេញមួយឆ្នាំអញ្ចឹងដល់វេនខ្លួនឯងត្រូវថែមម្សៅតប់ថែមបន្តិចទៅព្រោះមកចុងក្រោយគេបែកញើសបែកខ្លាញ់ណាហើយសំខាន់នេះមាន stylist ប្រចាំខ្លួនទៀតណា Stylish. អូមៀប ខ្សែកអាស្អីគេ បាត់កអី បាត់កអញ្ចឹងហ៎ ឥឡូវមើលសាទៅមើលសម គេដាក់ អត់សម អត់សមទេគេដាក់ចេះគេដាក់ចេះបាច់ស្ពាក់ខាងក្នុងហ្នឹង styling ណាមែនទេតើដែរវាខំបាត់កអីចឹងអូ ចា style ទាញក្បាត់កក្បាត់អីហ្នឹងគឺ style លេងទេមិនហ៊ានថតទេអញ្ចឹងអានេះ style ដែលយើងត្រូវថតគឺ style បែប professional។